សម្រាប់បងណាដែលចង់យកទៅលក់បន្តក៏បងអាចតាក់ទងនៅក្នុង page ឬក៏ Telegram ខាងលើបានបងពិសេសងាយស្រួលសម្រាប់បងដែលនៅលើផ្លូវជាលេខ4គឺបងអាចមានតាក់ស៊ីអីគឺបងអាចចូលមកយកនៅក្នុងហាងបានហើយសម្រាប់បងដែលគាត់នៅឆ្ងាយខេត្តផ្សេងគឺយើងអាចដាក់តាមក្រុមហ៊ុនផ្សេងទាំងជាដូចជាវរៈបន្ថែម JNT ឬក៏ Capital អីបានបងឥឡូវជូនបងទៅមើលការដាក់កម្បាំងផុកទៀតហើយនេះសម្រាប់បងដែលគាត់ចង់ដាក់ឡាន2តោនកន្លះឬក៏ឡានការ៉េអីគឺគាត់បានអាចចាប់មកអញ្ចឹងក៏បានដែរបងសម្រាប់មកផ្ទាំងពេញតែម្ដងសម្រាប់ឡានរបស់គាត់នេះគឺគាត់ដាក់ប្រភេទកម្បាំងផុកក្រាស់កម្រាស់10លីបងនេះខ្ញុំថតឲ្យចិត្តឲ្យបងមើលពីសាច់កម្បាំងផុកហើយនឹងតម្រងដែលគាត់ចាប់ចូលក្នុងឡានហើយមុននឹងយើងកាត់កម្បាំងផុកគឺយើងមានការវាស់ត្រឹមត្រូវសិនបងមុននឹងយើងត្រូវថាយកខ្នាតណាសំខាន់ជាងគេគឺត្រូវវាស់ឡានសិនបងថាគួរតែយកខ្នាតណាតម្រូវឡានមួយហ្នឹងពេលដែលបងវាស់ឡានវាស់ខ្នាតត្រឹមត្រូវហើយពេលហ្នឹងបងកាត់កម្បាំងផុកទៅតម្រូវឡានហ្នឹងទៅពេលបងឯងចាប់ទៅបានសមវីដេអូមួយធ្វើពីកម្បាំងផុកហ្នឹងសម្រាប់បងដែលគាត់ទិញកម្បាំងផុកហើយគាត់អាចយកទៅដាក់ខ្លួនឯងបានអញ្ចឹងបើសិនជាបងត្រូវការកម្បាំងផុកឬក៏កាត់តប៊ូអីផ្សេងគឺបងអាចឆាតសួរក្នុង page ក៏បានដែរបងសំខាន់ជាងគេគឺបងត្រូវដឹងពីខ្នាតទំហំច្បាស់លាស់ហើយសម្រាប់ឡានការ៉េក្បាល Q មួយនេះគាត់ចាំឡានការ៉េដែលខ្ញុំថតមុនហ្នឹងហើយគឺគាត់ដាក់ដែរនេះខ្ញុំថតមកត្រុសទៀតបងគឺហើយរួចរាល់ 100% តែម្ដងគឺគាត់ចេញហើយគាត់អាយ៉ាហើយដើម្បីឲ្យឡានមួយទៀតគាត់ចូលវិញម្ដងហើយត្រង់ចំណុចហ្នឹងក៏ខ្ញុំចង់សូមអធិស្ឋានបងខ្លះដោយសារតែពេលគាត់មកដល់គាត់ត្រូវការចាំដោយសារតែជាងយើងខ្វះខាតជាងបងចង់អរគុណទៅបងខ្លះគាត់សុខចិត្តអង្គុយចាំដើម្បីឲ្យជាងយើងមានពេលសម្រាប់ធ្វើឡានមួយហើយបានចូលឡានមួយទៀតហើយខ្ញុំក៏ធ្លាប់ទទួលបានពីបងថាហេតុអីក៏មិនព្រមដាក់ជាងថែមអីបងរឿងយើងដាក់ជាងថែមហ្នឹងគឺមិនមែនចេះតែរើសមកទេបងគ្រឿងប្រភេទហ្នឹងទើបតែអ្នកដែលគាត់ចេះដាក់ទើបគាត់អាចធ្វើបានសម្រាប់បុគ្គលិកថ្មីគឺយើងរើសចូលមានចូលថ្មីចឹងបងតែអ្វីដែលសំខាន់គឺអត់មានអ្នកចេះធ្វើបងឡើយតែរៀបរាប់ឡានបងនេះគឺគាត់ធ្វើហើយបងតម្រង់ប្រហែលគ្នាប៉ុន្តែគាត់នេះគឺគាត់ដាក់ស្ដៅបងឡានមុនគឺគាត់ដាក់ក្រាស់គាត់បញ្ញាប់បើកចេញដោយសារតែមានឡានមួយទៀតគឺគាត់ចាំមកដាក់ដែរបងគឺឡានធំវិញម្ដងនេះឡានពណ៌ខៀវនេះបងគឺគាត់ត្រៀមចូលខ្ញុំនៅតែមានពាក្យអរគុណម្ដងហើយម្ដងទៀតទៅលើបងដែលគាត់មានការយោគយល់មានការអធ្យាស្រ័យហើយនឹងស្រឡាញ់ចូលចិត្តមកទិញអីវ៉ាន់ like admin ក្រុមគ្រូផលិតផលដែល admin លក់ទាំងអស់ហើយនៅចុងវីដេអូនេះគឺចិត្តផុតឆ្នាំហើយបងអញ្ចឹងរៀបចំកាដូតិចតួចសម្រាប់បុគ្គលិកខ្ញុំដែលធ្វើការខ្ញុំរាល់ថ្ងៃហ្នឹងដើម្បីឲ្យគាត់មានទឹកចិត្តហើយនឹងខិតខំបម្រើសេវាកម្មជូនបងឲ្យកាន់តែល្អពីជាងមុនពីមួយឆ្នាំទៅមួយឆ្នាំហើយឆ្នាំចាស់ចិត្តចូលឆ្នាំថ្មីហើយបងសូមឲ្យបងទទួលតែការរកស៊ីមានបានសុខភាពល្អតាណាតន័យក៏សុវត្ថិភាពរហូតទាំងក្រុមគ្រួសារនិងមិត្តភ័ក្តិទាំងអស់ខ្ញុំមិនសូវចេះជូនពរហ្មងទេបងអើយបើសិនជាមានកំហុសខុសឆ្គងអីសូមអធិស្ឋានទុកជាមុនបងនេះកាដូដែលខ្ញុំរៀបចំហើយរួចរាល់យើងសិតតែបិទដាក់ប្រអប់ត្រឹមត្រូវបងដើម្បី surprise ពួកគាត់អញ្ចឹងកុំភ្លេចណាបងបើចង់បានគ្រឿងតុបតែងឡានគ្រឿងបន្លាស់ឡានអីគឺអាចមកមើលនៅហាងលីមួយទៀងបានមានតាំងលក់ដុំលក់រាយហើយផ្ញើបាន25ខេត្តក្រុងតំណែងដែលបងទទួលបានបងឃើញនៅក្នុងរូបភាពយ៉ាងម៉េចគឺតំណែងដែលទទួលបានគឺដូចនៅក្នុងរូបអញ្ចឹងបងនេះពេលដែលគាត់ទទួលបានគាត់សប្បាយចិត្តទាំងមេទាំងកូនចៅបងអញ្ចឹងហើយតែបានយើងមានកម្លាំងធ្វើការទៅមុខទៀតម្នាក់សុទ្ធតែមានឧបសគ្គរៀងខ្លួនបងហើយក៏មានការលំបាករៀងខ្លួនដែរប៉ុន្តែយើងត្រូវតែបន្តទៅមុខទៀតអរគុណច្រើនបងជួបគ្នាវីដេអូក្រោយទៀត